អនុគមអញ្ចឹងអនុគមមួយមានអនធិឯករាជ្យបាទគឺអ z ណាកំណត់ដោយ z ស្មើ f នៃ x1 x2 x3 រហូតដល់ xn បាទដែល x1 x2 xn នេះគឺជាអធិឯករាជ្យបាទអញ្ចឹងឥឡូវយើងមើលតកតទៅនឹងការ derivative បាទអញ្ចឹងគេមានអនុគមនៅនេះលើយើងឧទាហរណ៍ថាមានអនុគម z ស្មើនឹង f នៃ x y បាទគឺជាអនុគមនៃពីរអថេរអញ្ចឹងកាលណាអនុគមពីរអថេរករណី derivative គឺហៅថា derivative ដែលផ្នែកធៀបទៅនឹងអញ្ញត្តិម្ដងមួយបាទអញ្ចឹងយើងមានអនុគម z ស្មើ f នៃ x y អញ្ចឹង derivative ដែលផ្នែកនៃអនុគម z បាទនៃ z ធៀបនឹង x បាទអញ្ចឹងគឺវា derivative គឺវាវាស់នៅបំរែបំរួលបាទអឺនៃ z ធៀបទៅនឹង x បាទនៅពេលដែលដំណើរគ្នាដែរគឺ y យើងស្ថិតនៅជាចំនួនថេរតាមនិយមនេះយើងអាចសរសេរ delta z ធៀបនឹង delta x បែរថា derivative នៃ z ធៀបនឹងអថេរ x បាទគឺជា limit បាទ limit នៃ x បូកជាមួយនឹង delta x បាទហើយ y ជាចំនួនថេរគឺនៅដដែលដក f នៃ x y បាទហើយយើងសិក្សា delta x អឺខិតទៅរក0បាទអញ្ចឹងកាលណា delta x ខិតទៅរក0វាជា derivative នៃអនុគម z ធៀបនឹង delta x តែធៀបនឹង x ជា derivative នៃ z ធៀបនឹង x ដូចគ្នាដែរគឺ derivative ដែលផ្នែកនៃអនុគមនៅជាចំនួនថេរបាទហើយ derivative ដែលផ្នែកនៃអនុគម z ធៀបនឹង y គឺវាវាស់នៅបំរែបំរួលនៃ z ធៀបនឹង y ដែលនៅពេលដំណើរនេះដែរគឺរក្សា x ស្ថិតនៅជាចំនួនថេរបាទហើយជាសង្ខេបយើងអាចសេបានបាទបាទហើយជាសង្ខេបយើងអាចសេបានបាទអញ្ចឹង